កងយុទ្ធពលខេមរៈភូមិន្ទមួយគ្រាប់បាទដែលជាការសុទ្ធអូនហ្គោលបាទពីបាទ Sogo Akiba បាទទស្សនានៅរូបភាព highlight ទាំងអស់គ្នាបាទបាទកីឡាករទាំងពីរបាទធ្វើដំណើរមកដល់ទីលានបាទសម្រាប់ឯកសណ្ឋានរបស់កងយុទ្ធពលខេមរៈភូមិន្ទបាទគឺពណ៌ក្រហមអាឡៃខេត្តព្រះសីហនុបាទគឺពណ៌បៃតងការចាប់ផ្ដើមកែបាល់ដំបូងបាទរបស់ខាងឡៃខេត្តព្រះសីហនុបាទជា highlight បាទពេញការប្រកួតតែម្ដងបាទចំណុចដំបូងបាទការសុទ្ធមិនចំគោលដៅទេបាទមួយជើងពីចម្ងាយនេះបាទខុសគោលដៅរបស់ឡៃខេត្តព្រះសីហនុបាទនឹងចំណុចត្រង់នេះបាទជាការសុទ្ធមួយជើងទៀតបាទប៉ុន្តែនៅតែមិនចំគោលដៅបាទហើយការមានឱកាសបាទលេងបាល់ក្នុងប្រអប់បាទក៏មិនបានល្អដែរបាទពីខាងកោយុទ្ធពលខេមរៈភូមិន្ទបាទនៅកន្លែងនេះហើយបាទប៊ីសមានគ្រាប់បាល់មួយគ្រាប់បាទប៉ុន្តែមិនចូលទេខ្សែការពារឃ្លៀបានសម្រាប់បាទការទាត់បាទពីសំណាក់អ៊ីគេជូបាបាទជាថ្មីម្ដងទៀតបាទការស៊ុបផ្សេងក៏នៅតែមិនបានសម្រេចដែរបាទហើយចុងម៉ោងអ៊ីគេជូបាបាល់កន្លែងនេះបាទរត់ទៅយកបានប៉ុន្តែបាទគឺបាល់នេះបាទធ្លាក់ឡងចេញទៅខាងក្រៅបាទចប់វគ្គទី1បាទលទ្ធផលបារ៉ាសុនបាទ0-0បាទសម្រាប់កងយុទ្ធពលខេមរៈភូមិន្ទបាទហើយនឹងឡៃខេត្តប្រសេនុចូលមកដល់វគ្គទី2បាទ Sogo Akiba បាទជាអ្នកបង្កើតឱកាសបាទបំផ្លាញចូលប្រអប់បាទប៉ុន្តែអ្នកចាំទីជួយបានបាទនឹងចំណុចត្រង់នេះបាទយ៉ងបាទភូមិន្ទតែទៅបាទប៉ុន្តែត្រូវអ្នកចាំទីជួយបានកន្លែងនេះហើយបាទជាបាទទីតាំងសង្ឃឹមក្របបាល់តែអ៊ីគេជូបាបាទធ្វើមិនបានបាទអ្នកចាំទីបាទសុទ្ធទៅអ្នកចាំទីយកបានបាទធ្វើឲ្យគ្រូត្រាបាទស្ដាយមែនទែនឱកាសត្រង់នេះបាទកន្លែងនេះហើយដែលជាកន្លែងរបស់ Sogo Akiba បាទទាត់បាល់ទៅបាទចូលទីបាទអូនហ្គោលអ្នកចាំទីបាទគឺគាត់បាទទៅមិនទាន់ទេបាទកន្លែងនេះមកល្មមចូលបាទគ្រាប់បាល់អូនហ្គោលក៏សប្បាយចិត្តដែរបាទឲ្យតែចូលបាទកន្លែងនេះបាទគឺជាកន្លែងដែលប៊ីសទៅនឹងតាមបានស្មើបាទប៉ុន្តែជើងរបស់អ្នកចាំទីបាទគឺគាត់អាចជួយបានបាទចុងក្រោយញ៉ាកដាវក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទ90នាទីបាទលទ្ធផលមានគ្រាប់សុទ្ធមួយគ្រាប់បាទដែលកងយុទ្ធពលខេមរៈភូមិន្ទបាទឈ្នះទៅលើឡៃខេត្តប្រសេនុ1-0